អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីវ៉ាវប្រែខ្លាំងម្ល៉េះមើលមិនចង់ស្គាល់នេះគឺជាមុខមាត់របស់សុខាក្រោយពេលកែសម្ផស្សរួញអ្នកពេលថ្មីថ្មីនេះសុខាបានក្លាយទៅជាប្រធានបទរសើបមួយត្រូវបានគេលើកឡើងយកមកនិយាយពេញបណ្ដាញសង្គម បន្ទាប់ពីរូបគេបានចេញវីដេអូបែបផ្លែកផ្លែងក្នុងបណ្ដាញសង្គមTikTok អមដោយកាយវិការចម្លែកចម្លែងមើលទៅគួរឲ្យអស់សំណើចម្យ៉ាងដែរប៉ុន្តែទន្ទឹមនឹងនេះវីដេអូរបស់សុខាត្រូវបានមហាជនមួយចំនួនសម្ដែងការមិនពេញចិត្តយ៉ាងខ្លាំងជាពិសេសមានទាំងអ្នករិះគន់ចាំសើចយំទៅដល់រូបគេថែមទៀតផងយ៉ាងណាមិញមកដល់ថ្ងៃនេះភាពមើលងាយនិងយំសើចពីមនុស្សមួយចំនួន បានដឹកដៃឲ្យបុគ្គលសុខាអាចមានកេរ្តិ៍ឈ្មោះល្បីល្បាញរហូនត្រូវបានគេហៅទៅធ្វើការងារជាមួយថែមទៀតផងជាក់ស្ដែងអ្វីដែលកាន់តែពិសេសនៅពេលថ្មីថ្មីនេះសុខាបានបង្កភាពភ្ញាក់ផ្អើលដល់ធំមួយដល់បណ្ដាប្រិមិត្តក្នុងបណ្ដាញសង្គមដោយទទួលបានសេវាកម្មកែសម្ផស្សមើលទៅប្លែកជាងមុនដាច់ដោយមនុស្សពីរផ្សេងគ្នាអញ្ចឹង យោងតាមរូបភាពប៉ុន្មានសន្លឹកនោះដែរអាចបញ្ជាក់ឲ្យឃើញថាសុខាហាក់បីដូចជាមានច្រមុះស្រួញខ្ពស់ជាងមុនមើលទៅលេចធ្លោអមដោយបបោមាត់ពណ៌ក្រហមថែមទៀតផងគ្រាន់តែឃើញរូបភាពប៉ុន្មានសន្លឹកនោះភ្លាមមានបងប្អូនទស្សនិកជនចែករំលែកតគ្នាពេញបណ្ដាញសង្គម Facebook មានតែមតិសរសើរនិងរិះគន់ទន្ទឹមគ្នាតែម្ដង ចានេះគឺជាមុខមាត់របស់សុខាក្រោយពេលដែលកែសម្ផស្សរួញគឺកែត្រង់ច្រមុះនិងបបោមាត់ឲ្យក្រហមយើងឃើញថាពិតជាប្លែកមែនទែនមើលសុខាសឹងតែមិនស្គាល់ចាតើបងប្អូនយល់យ៉ាងណាដែរថាសុខាស្អាតដែរឬទេសូមចូលបញ្ចេញមតិម្នាក់មួយចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះ អរគុណបងប្អូនទាំងអស់គ្នា សូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា